ដើម្បីចង់ឲ្យគេមើលមកឃើញខ្លួនឯងល្អហ្នឹងណាខំប្រឹងដើររាប់ញាតខំប្រឹងដើរបកោប្រកាសធ្វើកម្មវិធីនៅផ្ទះសឹងរាល់ថ្ងៃឲ្យគេមើលមកថាខ្លួនឯងនឹងមានប្រជាប្រិយណាស់រាប់អានញាតណាស់តែតាមពិតណាមនុស្សនេះខ្ញុំថាវាគ្មានស្អីទេ ញាតខ្លះហាឌីគេយល់គេឲ្យតម្លៃយើងហ្នឹងណាតែអាញាតខ្លះវិញណាគេមិនល្អមួយយើងតែទាំងអស់ទេនៅមុខយើងណាធ្វើល្អនិយាយល្អដូចស្និទ្ធស្នាលខ្លាំងណាតែគ្រាន់ចេញមកផ្លែទេណានិយាយដើមយើងហុយជប់ ចង់បានពូស្អាតមាន sticker ខ្ជូតខ្ជូតភ្លើងដូរបាន3ពណ៌មានកន្លែងដាក់ទូរស័ព្ទបត់បែនងាយស្រួលប្រើបើចង់បានកុំភ្លេច chat មកណា តោះគ្នាយើងមិនម៉ាចង់អាទិត្យហ្នឹងដាក់ trip ជុំគ្រួសារដែរលេងម្ដងហី មានអីបងខ្ញុំបានតា មិនបានទៅកោះអីឯងបង កោះក៏តំណងដែរហ៎ ទីពីណាគេមក អូបងប្រូនេះចូលបងនេះចេញអង្គុយបង មានសួរបង ខ្ញុំសួរ បាទមានសួរបង មានស្មាតបាយអត់មកតានេះ អើយបងមុនដំបូងថាអត់មកតាតែថ្ងៃហ្នឹងឯអាដាមគាត់លើកពេលប្រជុំអីចឹងទៅបងអាថាអាតាបើឯអាដាមអត់ប្រជុំផងបងមកលេងនេះតិចទៅកុំឲ្យថាចិត្តខាងអីវ៉ាន់បងមិនដែលមកហ្នឹងមិនឯងមានពាក្យមានសម្ដីថាបងមិនចង់រាប់ញាតណាទៀតឥឡូវហ្នឹង នឹងចាំតិចសិនបងទៅយកចានហ្នឹង និយាយថាបងឯងនៅម្ដុំណា បងនៅខាងមុខនេះតា តាមបរិយនឹងដែរយ៉ាង នៅក្នុងបរិយហ្នឹងតាអាកន្លែងដើមស្វាយធំហ្នឹង ដល់ស្វាយតែហ្មងហ្នឹង ហ្នឹងហើយហ្នឹងហើយ ផ្ទះហ្នឹងខ្ញុំឃើញបិទទ្វាររហូតហ្នឹងមានមនុស្សដែរបងនិយាយលេងអី និយាយរួមទៅគ្រួសារខ្ញុំអត់សូវចូលចិត្តញ៉ៃញ៉ៃដើរចេញក្រៅរាប់ញាតរាប់អីទេព្រោះណាមួយទៅវាអត់ចូលចិត្តអារឿងបណេបណៈជាមួយអ្នកខាងក្រៅទី2ហ្នឹងមិនសូវចូលចិត្តដើរខាងក្រៅហ្នឹងអត់មានការងារធ្វើហ្នឹងដើរនិយាយដើមគេនិយាយដើមអីទេហើយណាមួយទៅវាមិនដឹងថាអ្នកចិត្តខានហ្នឹងគាត់រស់នៅយ៉ាងម៉េចវវទៅគាត់រស់នៅកលងអីវ៉ាន់ទៅវាឆ្លងមេរោគដល់គ្រួសារខ្ញុំទៅអញ្ចឹងគ្រួសារខ្ញុំគឺអត់ហ្មង ដាក់គូតអង្គុយបន្ទាប់មក5នាទីផងឯងអួតអួតមែនទេបើគ្រាន់បើអញ្ចឹងដែរទេតិចដី1គីឡូម៉ែត្រ4ជ្រុងកដាមពេញធ្វើផ្ទះ10 20លាននៅម្នាក់ឯងហ្មងទៅហើយបងឯងខ្លាចឆ្លងរោគអញ្ចឹងហ៊ានមកហូបអីមកពួកខ្ញុំទៀត អើយតាមពិតទៅខ្ញុំវាមិនចង់មកដែរហ្នឹងណាប៉ុន្តែដោយសារម្ចាស់ផ្ទះនេះស្អីឈ្មោះអីឌីនេះគាត់ហៅនឹងវងងូចងូចពេកចង់100ដងហើយវបងអើយមកលេងផ្ទះខ្ញុំផងប៉ុន្តែតាមពិតទៅខ្ញុំវាមិនចង់មកទេព្រោះខ្ញុំនិយាយត្រង់ហ្មងនិយាយដែលស្មោះចេញពីចិត្តហ្មងរឿងផឹកស៊ីអីអស់នេះណាគឺខ្ញុំអត់ចេះទេគ្រួសារខ្ញុំអត់ចេះទេព្រោះគ្រួសារខ្ញុំនេះគឺសិតតអ្នកមានពូជមានបោ ពូជពងខ្ញុំនឹងសិតតអ្នកធ្វើការងារធំដុំអ្នករស់ស៊ីអញ្ចឹងគ្មានពេលឯណាមកអង្គុយផឹកស៊ីរាល់ថ្ងៃដូចគាត់ហ្នឹងទេប៉ុន្តែតាសាបងអានេះខ្ញុំមិនមែនវាយប្រហារបងឯងទេណាខ្ញុំតាសាបងឯងមានពេលតនេមកអង្គុយផ្ដុំគ្នាអញ្ចឹងទៅអើផឹកស៊ីអញ្ចឹងទៅអើប៉ុន្តែមានអីទេវាសមហ៎យើងអង្គុយញ៉ាំអញ្ចឹងទៅងាយងាយឡើងយើងអត់មានអីធ្វើមិនដែរ ងាប់ហើយមើលសំដីនិយាយចេញមកធ្វើមើលការងារមកពិភពលោកធ្វើតែម្នាក់ឯងហើយពេលវេលាស្អីក៏មានតម្លៃសម្បើមហ៎លោកទេគេមហាសេដ្ឋីគេអ្នកជោគជ័យលុយវ៉ាន់លានក៏គេមានពេលជួយអ្នកក្រមានពេលផឹកស៊ីដែរហើយឯងនឹងស្អីផងធ្វើមើលតែគេនឹងមិនដឹង ស្ដាប់បងឯងនិយាយមហោហែមិញពេលវេលាបងឯងមានតម្លៃហ្នឹងទៅការងារធំដុំហ្នឹងបងឯង ធម្មតាទេអូនអើយគ្រាន់តែពេលដេកហ្នឹងក៏វាមានលុយចូលដែរវាមិនមែនចាំតពេលយើងប្រើកម្លាំងកាយកម្លាំងអីហ្នឹងបានទៅរកលុយបានទេពួកបងនេះគ្រាន់ដេកក៏លុយចូលដែរអូន បងចា អរគុណច្រើនបាទលាងទឹកហ្នឹងណា មិនត្រឹមតែលាងទេបងស្រស់ទឹកក្តៅហើយទៀត មានទឹកជ្រលក់ណាស់រៀងគ្រាន់បើជាងហ្នឹងឯងណា អត់មានទេបងមានតែប៉ុណ្្នឹង អានេះអត់មានផ្លាកអត់មានឡាបែលទេអើយមិនដឹងមិនទេបបរស៊ីទៅឈឺទៀតបើអត់មានអាហ្នឹងទេយកអំបិលម្រេចមក បើម្រេចតចាំតិចតខ្ញុំទៅបុក ហឹម និយាយអញ្ចឹងខ្ញុំសរសើរឌីហ្មងណានៅក្មេងសោះរាប់ញាតបានច្រើនណាស់ណាមកជុំវិញនេះឌីស្គាល់ទាំងអស់ហ៎មិនថាចាំថាក្មេងទេណា ឌីមនុស្សចឹងតាំងដើមតាបងគ្រួសារខ្ញុំណាតាំងពីមកនៅដំបូងណាមានតន់តទឹកតភ្លើងបានណាបានផ្ទះគាត់ហ្នឹងឯងឲ្យប្រើប្រាស់ហ៎ ដូចតែគ្នាហ្នឹងជួនកាលពេលខ្លះថ្ងៃណាខ្ញុំអត់ដល់ផ្ទះអីសម្រាមចោលមកផ្ទះអីហ្នឹងគាត់យកបោះចោលជំនួសទៅទៀត ណែអានេះមិនមែនថានិយាយដើមទេណា ប៉ុន្តែខ្ញុំនិយាយចង់ប្រាប់ឲ្យដឹងបើអ្នកទាំងអស់គ្នាមិនដឹងមូលហេតុអីដែលគាត់ខំប្រឹងរាប់ញាតិអញ្ចឹងដោយសារតែគាត់នឹងអត់ត្រូវជាមួយនឹងបងប្អូនបកើតអត់ត្រូវតាំងពីជាមួយបងប្អូនចដូនមួយតោះពេលអញ្ចឹងមានធ្វើម៉េចដើម្បីចង់ឲ្យគេមើលមកឃើញខ្លួនឯងល្អហ្នឹងណាខំប្រឹងដើររាប់ញាតិខំប្រឹងដើរបកគោប្រកាសធ្វើកម្មវិធីនៅផ្ទះសឹងរាល់ថ្ងៃឲ្យគេមើលមកថាខ្លួនឯងនឹងមានប្រជាប្រិយណាស់រាប់អានញាតិណាស់តែតាមពិតណាមនុស្សនេះខ្ញុំថាវាគ្មានស្អីទេ តែបាញ់និយាយចឹងបាញ់រាប់អានគាត់ស្និទ្ធស្នាល កុំនិយាយរាប់អានឯណាស្និទ្ធស្នាលខ្ញុំអត់មានទៅស្និទ្ធស្នាលអីជាមួយនឹងគាត់ទេគ្រាន់តែស្គាល់ត្រឹមតែមកស្គាល់ទេប៉ុន្តែអានេះខ្ញុំដឹងខ្ញុំឮខ្ញុំស្គាល់ខ្ញុំក្តាប់ព័ត៌មានពីអ្នកនៅជុំវិញនឹងនិយាយពីគាត់មិនអីមិនខ្លះអញ្ចឹងបាទខ្ញុំគ្រាន់ចង់ប្រាប់ជួនកាលគេល្អនៅតែខាងមុខយើងនេះទេ តែมันប្រកាសថាខាងក្រោយខ្នងគេនឹងវាល្អទេ បងឯងមិនទាន់ស្គាល់គាត់ច្បាស់ផងហ៊ាននិយាយដល់ថ្នាក់ហ្នឹងចុះតែមុំស្គាល់គាត់ច្បាស់ដូចពួកខ្ញុំវិញមិនដឹងជាមិនទេ អេកុំយល់ច្រឡំអានេះខ្ញុំបំណងល្អខ្ញុំចង់និយាយប្រាប់ឲ្យយល់ឲ្យដឹងយល់ទេកុំឲ្យថាឃើញអញ្ចឹងហើយអត់បានប្រាប់យើងចូលផ្ទះគេអូនអើយឲ្យប្រយ័ត្នប្រយែងខ្លះផងយើងមើលរូបរាងមើលសម្បកក្រៅផងម្ចាស់ផ្ទះហ្នឹងខ្លះផង នេះបងអំបិលបុកបាន អរគុណច្រើនទី មកបុកបានមកអើយយូរតិចហើយ ឃើញបើម្រេចនឹកឃើញស្វាយហ៎បើបានស្វាយស៊ីនឹងឆ្ងាញ់ប៉ុណ្ណាទេហ៎ ហឹមឯងស្វាយមកផ្ទះបងឯងមកកណោអត់ដែរហូបទេចុះ អូស្វាយហ្នឹងអត់បេះទេបងស្វាយហ្នឹងគឺដាំទុកលំអមុខផ្ទះអញ្ចឹងហ្មងខ្ញុំនិយាយលេងសើចហ៎បងថ្ងៃមុនណាគ្រាន់តែអ្នកខាងដឹកអីវ៉ាន់ហ្នឹងឃើញស្វាយខ្ញុំតំណងនេះមកដល់ឈោងបេះស្វាយខ្ញុំយកហ្មងខ្ញុំស្ដីឲ្យឡើងខ្មាស់គេពេញហ្នឹងកុំចូលមួយខ្ញុំស្វាយផ្ទះគេនេះហែងមានស្វាយមានអីដែរ មានតែបងស្វាយនៅមុខផ្ទះដើម បេះមួយផ្លែពីរផ្លែហ្មងដាក់ខ្លែ មានអីបងបេះបានតាបងស្វាយបេះបានតែមួយតែខាងលើវាខ្ពស់ខ្ពស់ពេកបេះអត់ដល់ ហេហុចហុចមកអញ្ចឹងឲ្យបងធ្វើមិនទៅខាំស៊ីអញ្ចឹងមែនបណ្ដាញចិត្តបន្តិចមកចិត្តសបកចិត្តអីស្អាតទៅឲ្យពុះវាដុំដុំដាក់ក្នុងទូទឹកកកទៅវាស្រួយអាហ្នឹងមកវាញ៉ាំកាតអូនណាគេញ៉ាំតែអញ្ចឹងមិនហ៎ ឌីអង្គុយចុះវិញហើយទុកស្វាយហ្នឹងបើគាត់ហូបមិនកើតទេទុកហ្នឹងមកហូបមានមកកណោទេទោះបីឌីឯងខំប្រឹងឲ្យយកឲ្យមកផ្គប់ចិត្តគាត់ប៉ុណ្ណាក៏ដោយគាត់ខ្វះនេះខ្វះនោះដល់រហូតហ្នឹងមួយថ្ងៃនេះខ្វះរហូតអត់មានឈប់ទេ មែនតាខ្ញុំនិយាយត្រង់ណាខ្ញុំតឹងទ្រូងជំនួសឌីឯងណាហើយឌីឯងប្រឹងរត់តាមគាត់ចឹងទៅអីឌីឯងម្ចាស់ផ្ទះឌីឯងមិនមែនអ្នកបង្រើគាត់ទេមានរឿងអីសម្រួលគ្នាខ្លួនឯងណាណែបង កម្មវិធីជួបជុំគ្នាគួរណាស់តែនិយាយលេងសើចសប្បាយមិនមែនអាងអីប្រើនេះប្រើនោះប្រើគ្នាយកមកអស់ដៃអញ្ចឹងទេ អេកុំឲ្យវាជ្រុលខ្ញុំគ្រាន់តែពឹងឲ្យគាត់ចិត្តតាធម្មតាគាត់ជាម្ចាស់ផ្ទះគាត់ទទួលភ្ញៀវបើយើងខ្វះខាតអីនឹងប្រាប់ម្ចាស់ផ្ទះបើថាខ្ជិលធ្វើមិនចង់ធ្វើឲ្យវ៉ាន់ទេទុកហ្នឹងទៅខ្ញុំមិនមែនមកឃ្លានត្រឹមសម្បត្តិស្វាយប៉ុណ្ណឹងទេណោះផ្ទះខ្ញុំអត់មានខ្វះអីម្ហូបញ៉ាំទេខ្ញុំប្រាប់ឲ្យហើយទៅមិនបាច់ចិត្តទេទុកហ្នឹងទៅ ខ្ញុំថាថ្ងៃក្រោយបងកុំឲ្យពិបាកបងឯងចង់ហូបអីបងឯងវិចមកពីផ្ទះហ្មងមក អត់អីទេអូនឲ្យតែច្បាស់អញ្ចឹងបងចង់ញ៉ាំអីអញ្ចឹងបងយកមកខ្លួនឯងអះប៉ុន្តែប្រហែលជាអត់មានលើកក្រោយទេយើងគ្មានបានឲ្យជួបជុំគ្នាឯណាទៀតទេមានតែលើកហ្នឹងទេឲ្យវាចប់ចង់ចាប់ដើមត្រឹមហ្នឹងទៅ បងបងបងយើងមានរឿងអីយើងសម្រួលគ្នាទៅសិតតអ្នកចិត្តខាងគ្នាមិនបាយយើងសំញាតទេណា បងដឹងថាអូនឯងចង់រាប់ញាតិឲ្យបានច្រើនចង់ស្គាល់គេឲ្យបានច្រើនតែបងខ្លាចណាខ្លាចតែរាប់ញាតិមកប៉ះចាប់អាញាតិពោះវែកណា បងញាតពោះវិញមិនវិញ ញាតខ្លះណាទីគេយល់គេឲ្យតម្លៃយើងណាណាតែអាញាតខ្លះវិញណាគេមិនល្អមួយយើងតែទាំងអស់ទេនៅមុខយើងណាធ្វើល្អនិយាយល្អដូចស្និទ្ធស្នាលខ្លាំងណាតែគ្រាន់ចេញមកផ្លែតទេណានិយាយដើមយើងហុយជប់ ខ្ញុំមិនដឹងមកសន្ទុះមិញមានបញ្ហាអីមែន វាមានបញ្ហាហើយបើខ្ញុំនិយាយមិនមែនសុកសុកខ្ញុំនិយាយទេតែបើឌីចង់ច្បាស់ណាមានសួរបងហ្នឹងដែរ រឿងខ្លះបងនិយាយជាមួយអញ3នាក់នេះតាហើយចាំបាច់អីឲ្យឌីដឹង ពេលដែលម្ចាស់ផ្ទះអត់នៅបងឯងនិយាយមិនបងឲ្យដឹងខ្លួនឯងហី មូលហេតុអីដែលគាត់ខំប្រឹងរាប់ញាតិអញ្ចឹងដោយសារតែគាត់នឹងអត់ត្រូវជាមួយនឹងបងប្អូនបកើតអត់ត្រូវតាំងពីជាមួយបងប្អូនចដូនមួយកុំនិយាយរាប់អានឯណាស្និទ្ធស្នាលខ្ញុំអត់មានទៅស្និទ្ធស្នាលអីជាមួយនឹងគាត់ទេគ្រាន់តែស្គាល់ត្រឹមតែមកស្គាល់ទេប៉ុន្តែអានេះ ខ្ញុំដឹងខ្ញុំឮខ្ញុំស្គាល់ខ្ញុំក្តាប់ព័ត៌មានពីអ្នកនៅជុំវិញហ្នឹងនិយាយពីគាត់មិនអីមិនខ្លះអញ្ចឹងបាទខ្ញុំគ្រាន់ចង់ប្រាប់ជួនកាលគេល្អនៅតែខាងមុខយើងនេះទេ តែมันប្រកាសថាខាងក្រោយខ្នងគេហ្នឹងវាល្អទេ រឿងហ្នឹងណាខ្ញុំស្ដាប់ហើយខ្ញុំគិតថាធ្វើមិនដឹងធ្វើមិនលឺឲ្យវាចប់ត្រឹមហ្នឹងតែគិតសពសពទៅអាណិតឌីពួកឌីគាត់អ្នកចង់រាប់អានញាតគាត់ជាមនុស្សចូលចិត្តរាប់អានញាតអញ្ចឹងគាត់គួរដឹងថាញាតណាខ្លះគួររាប់អានញាតណាខ្លះគួរបោះចោល កុំឲ្យពិបាកបើបងឯងពេញចិត្តមកកម្មវិធីហ្នឹងទេមិនបាច់មកបងទៅបើខ្ញុំវិញហ៎បងកម្មវិធីណាដែលខ្ញុំមិនពេញចិត្តខ្ញុំអត់ថោកទៅអង្គុយជុំគេទេ មែនតាបងបើមនុស្សខ្ញុំវិញណាមនុស្សណាដែលខ្ញុំមិនចង់រាប់គឺខ្ញុំអត់រាប់ហ្មងមិនមែនរាប់គេហើយមុខគេល្អគ្រាន់តែគេចេញផុតបើកវែកចឹកគេ ខ្ញុំឆ្ងល់ហ៎បងដែលបងឯងមកអង្គុយតុកជុំពួកខ្ញុំហ្នឹងណាវាទៀបថោកបងឯងមែនហើយក៏គិតថាពួកខ្ញុំហ្នឹងស្រីឃ្លានចង់រាប់ញាតជាមួយបងឯងខ្លាំងណាស់ទៅហីនេះដោយសារឌីគាត់ហៅមកហើយណាបងដែលបងឯងនិយាយបកាច់បខូចនេះអតីហ្នឹងបើគេថាពួកខ្ញុំឲ្យតម្លៃបងឯងមែន បងឯងវាហួសសម័យឯងអារឿងមាត់វែងមាត់ខ្លីបញ្ចេញបញ្ចូលហ្នឹងយូរយូរទៅណាគេគង់ឲ្យដឹងចរិតមួយឯងណាគ្មានវិណាគេចង់រាប់អានមួយឯងទេ បងខ្ញុំអញ្ជើញមកឯងមកនេះមិនមែនថាខ្ញុំចង់តោមកឯងទេហើយក៏មិនមែនអត់ងៀតរាប់ដែរនឹកឃើញថាមនុស្សឃើញមុខគ្នារាល់ថ្ងៃកុំឲ្យថាមានកម្មវិធីហើយអត់ហៅបងឯងពេញចិត្តចាំមកបើអត់ពេញចិត្តមិនបាច់មកទេខ្ញុំអត់បខំមកឯងទេកុំឲ្យបាយពិបាកទ្វារផ្ទះខ្ញុំអត់ចាក់សោទេបើឯងចង់ចេញពេលណាក៏បានដែរ មានអំពូលនេះមួយរៀនក៏បានធ្វើការក៏បានអំពូលនេះអាចដូរបាន3ពណ៌មានពណ៌ពឹងមាន់ពណ៌សនិងពណ៌ពឹងមាន់លាយពណ៌សយើងអាចបន្ថយឬដំឡើងកម្រិតពន្លឺបានយ៉ាងងាយស្រួលអំពូលអាចបត់ចុះឡើងបានយ៉ាងងាយស្រួលមានកន្លែងដាក់ប៊ិចព្រមទាំងមានកន្លែងអាចដាក់ទូរស័ព្ទប្តីក៏បានបញ្ឈរក៏បានមានអេក្រង់ LED បង្ហាញអំពីសីតុណ្ហភាពពេលវេលានិងការបរិច្ឆេទចំណែកឯផ្នែកខាងក្រោយមានប៊ូតុងបិទបើកការបង្ហាញអេក្រង់ LED និងការផ្លាស់ប្ដូរការបរិច្ឆេទជាដើមមានរន្ធសាកថ្ម USB Type C ដែលអាចឲ្យអំពូលសាកថ្មបានលឿនទិញពេលនេះនឹងមានការបន្ថែម sticker 3D និង sticker បិទជាប់អំពូលមួយផ្ទាំងផងដែរ។